បរោះម្នាក់ហ្នឹងគាត់ឈ្មោះមហាទេវៈគាត់នៅខាងមធុរានគរហើយកើតមករូបស្អាតរូបហ្នឹងកាត់តាមម្ដាយចឹងម្ដាយស្អាតហើយកូនដំបងមហាទេវៈហ្នឹងធ្វើដំណើរទៅប្រកបមុខរបររស់ទទួលទានកម្មពីវិរិយមិនទេទៅស្រឡាញ់គ្នាជាមួយម៉ែបកើតកូនបកើតហ្នឹងណារួចកើតរឿងរ៉ាវជាមួយឪពុកខុបខិតគ្នាសម្លាប់ឪពុកប្រើអនន្តរីកម្មនឹងមហាទេវៈទាំងហើយភ័យខ្លាចគេដឹងនាំម៉ែទុកជាប្រពន្ធណាមករស់នៅឯបាតលីបតហ្នឹងរាជធានីនៅបាតលីបតបាទកាលាសោកហ្នឹងនៅបាតលីបតមកដល់បាតលីបតជួបព្រះអរហន្តមួយអង្គដែលស្គាល់ធ្លាប់និមន្តលោកទទួលចង្ហាន់នៅឯមធុរាអកុសលលើវាធ្លាប់ធ្វើសន្សំបណ្ដាលមកហ្នឹងលោបសម្រាប់ព្រះរហន្តនឹងទៀតណាដើម្បីបិទបាំងនៅរឿងរបស់ខ្លួនណាពួកលោកស្គាល់ថាម៉ែហិញកូនហើយដល់មកនៅបាតលីបុតប្តីប្រពន្ធណាដល់អញ្ចឹងសម្រាប់ព្រះរហន្តនឹងកុំឲ្យដឹងថាម៉ែហិញកូននឹងបានហៀជាប្តីប្រពន្ធក្រោយមកមិនយូរប្រហែលម៉ែនោះបែកពីកូនទៅស្រឡាញ់អ្នកដទៃកូនដឹងទៅសម្លាប់ទាំងពីរទៀត3ទាំងឪពុកព្រះអរហន្តម្ដាយក្រោយមកពិចារណាឃើញបាបកម្មនឹងដៅកាហាយចិត្តហើយបែកគណិតទៅកុកដារាមកុកដារាមអារាមរបស់កុកដាសិទ្ធិទៅបួសចំបួសបិទបាំងរឿងអនន្តរីកម្មរបស់ខ្លួនទៀតព្រោះអនន្តរីកម្មដែលធ្វើហើយបើបួសហើយត្រូវឲ្យសឹកហើយលោកបិទបាំងបួសហើយលោករៀនឆ្លាតមហាទេវៈនឹងទៅមាននាមតាមឈ្មោះដើមនឹងមហាទេវៈឆ្លាតរៀនពុទ្ធវចនៈឲ្យវោហាបកែសំដែងធัวបង្ហាត់បង្រៀនកូនសិស្សជាពួកជាក្រុមបាននឹងសម្បានទាំងលោកឆ្លាតផ្នែកខាងរៀននឹងគេមកសុំរៀនកូនសិស្សសម្បានសម្បានរៀនរហូតណានឹងមានសំដែងនៅក្នុងគម្ពីរសំស្ក្រឹតណាឈ្មោះភេតៈធម្មៈមតិចក្រសាសទីសំស្ក្រឹតតែវាប្រែមកនិយាយអំពីការវិបត្តិដោយទិដ្ឋិសាមញ្ញតាដល់ទៅលោកមានកូនសិស្សច្រើនរហូតដល់ទៅគេឈ្មោះលោកល្បីបកែដល់ទៅបរិជាកាលាសោកនឹងឯងទំនុកបំរុងទៀតទទួលស្គាល់និមន្តចូលព្រះបរមរាជវាំងគ្រប់កិច្ចការងារទាំងអស់ណាលោកមិនល្មមបតីលោកមិនល្មមចិត្តអួតគុណវិសេសទៀតនៅពីប្រកូនសិស្សច្រើនហើយនៅជាប្រធិជនវាអត់សមអញ្ចឹងលើខ្លួនឯងថាជាព្រះអរហន្តបដ ாய் ទៅដើម្បីអូសសំនឹងកូនសិស្សច្រើន
រឹតទៅសម្បូរលៀបសការៈទៅទៀតទាំងណាហើយក្រោយមកព្យាករកូនសិស្សទៀតលោកនេះសោតាលោកនេះសក្តិអនាគាព្រះអរហន្តណាណឹងវាមានទិដ្ឋិវាមាន5រឿងទៀតវិបត្តិទិដ្ឋិសម្មញ្ញតាវិបត្តិទី1ពេលមួយនោះលោកសឹងទៅយល់សពឃើញទៅសែកមេធនធម៌ក្នុងយល់សពហើយហូរទឹកអសុចិទឹកកាមណាយាយចំចំចឹងញាតិញោមសួរស្ដាប់ហើយឲ្យកូនសិស្សយកស្បង់ទៅបោកកូនសិស្សនឹងថាធម្មតាព្រះអរហន្តវាអត់មានអាស្អីអញ្ចឹងទេឲ្យចូលលោកគ្រូអញព្រះអរហន្តមិនក៏មានអញ្ចឹងក៏បានមកសួរមកសួរទៅលោកលើកឡើងថាព្រះអរហន្តក៏ដោយមេរូបគួនក្នុងរឿងយល់សពបានជាមានអញ្ចឹងកើតទៅជាទិដ្ឋិមួយទៀតអានឹងរឿងមួយក្រោយមកលោកជាកកូនសិស្សកូនសិស្សថាជាព្រះអរហន្តកូនសិស្សឡើងទៅសួរមិនបានជាខ្ញុំកណាអត់ដឹងខ្លួនឯងជាព្រះអរហន្តតើតែលោកអាចារ្យប្រាប់មហាទេវៈថាព្រះអរហន្តមានអញ្ញាណៈដែរមានអត់ដឹងដែរកើតទៅជារឿងមួយទៀតទី2ទៀតទី3កូនសិស្សអីនោះមកទៀតថាខ្ញុំជាព្រះអរហន្តមិនក៏បានជាមិនច្បាស់លាស់ក្នុងអរិយសច្ចៈធម៌លើខ្លួនឯងអញ្ចឹងលោកថាព្រះអរហន្តក៏មានកੰខាដែរនៅក្នុងរឿងអរិយសច្ចៈធម៌នេះកើតទៅជាទិដ្ឋិមួយទៀតទី3ទិដ្ឋិហ្នឹងមិនមែនគ្រាន់តែថាទេណាចឹងមានធនៈក្រថាទេក្រោយមកដល់ពេលវេនលោកសំដែងបាតិមោកលោកសំដែងទិដ្ឋិហ្នឹងបដ ாய் ខាងចុងណារឿងមហាទេវៈនឹងចឹងណាដូសាច់ពូ785ចឹងនិយាយពីវិបត្តិទិដ្ឋិសម្មញ្ញតាក្នុងពុទ្ធសករាជ100ចឹងវាបានប្រមាណហើយទិដ្ឋិហ្នឹង3ហើយណាទី4កូនស្រីហ្នឹងទៅសួរថាតាមដែលខ្ញុំកណាស្ដាប់មកថាព្រះរហន្តនឹងធ្វើកិច្ចជាប់ហើយព្រះមច្ឆរិយធម៌នឹងបាននៅរួចហើយសោលសកិច្ចនេះអត់មានតទៅទៀតទេលែងមានបែបភាពអីតទៅទៀតហើយដូចជាថ្នោតកំបុតកអញ្ចឹងគឺត្រូវដឹងដោយខ្លួនឯងហើយមិនបានជាចាំលោកគ្រូព្យាតឲ្យខ្ញុំកណាអត់ដឹងខ្លួនឯងអញ្ចឹងលោកថាសំបីព្រះសិរីបុត្រប្រមុខកលៀនក៏ប្រពុតជាកតដែរដូច្នេះព្រះអរហន្តដែលបានកំណត់ដឹងដោយសារការណែនាំរបស់អ្នកតេការព្យាករប្រាប់របស់អ្នកតេទិដ្ឋិមួយទៀតទៀតញាទី4ដល់ទៅពេលមួយលោកគង់នៅក្នុងទីស្ងាត់លោកនឹកឃើញបាបរបស់លោកមកទាំងអស់តាំងតែពីរឿងសម្លាប់ពុកម្ដាយសម្លាប់ព្រះអរហន្តចូលមកអួតដើម្បីលៀបសការៈទៅជាមហាចៅមួយក្នុងសាសនាលោកនឹកឃើញថាបាបនឹងនាំលោកធ្លាក់នរកជាពិតប្រាកដស្រាប់តែឧទានចេញមកថាទុកណាស់ណោះទុកកូនសិស្សឮហ្មងតែឮលោកឧទានចេញមកដោយខ្លួនឯងអញ្ចឹងតែឯងហ្នឹងទៅសួរលោកតើលោកអាចារ្យមានសេចក្តីទុកលំបាកអីយ៉ាងណាបញ្ហាអីមិនស្រួលអីមិនថាអត់ទេយើងស្រួលធម្មតាចុះយប់មិញឮសូរទុកណោះថាអញ្ចឹងហើយណាបដិបទាដែលចូលទៅរកអរិយមគ្គគឺត្រូវទៅទានទុកណោះអញ្ចឹងព្រះអរហន្ត
ដែលពិចារណាឃើញទុកក្នុងវត្តសង្សារតែយកទៀនអញ្ចឹងទិដ្ឋិមួយទៀតគ្រប់5ទិដ្ឋិទៀតនៅពេលលោកសំដែងបាតិមោកលោកបញ្ចេញបដហើយព្រោះលោកបានជានិយាយហើយទាំងលោកប្រកាសទិដ្ឋិហ្នឹងខាងចុងនៃវគ្គមួយមួយក្នុងបាតិមោកហ្នឹងព្រះថេរៈចាស់ចាស់លោកតវ៉ាក្នុងវេលាយប់ហ្នឹងអត់បានសឹងទេនៅវត្តតប្រារាមហ្នឹងអរហូតឬពេញព្រះនគរទៅដល់បាតិល័យបុត្រស្អែកឡើងហ្នឹងព្រះជាកាលាសោកហ្នឹងជាមកដើម្បីស្រួលរងាប់អតិកោហ្នឹងមិនដឹងត្រូវរងាប់យ៉ាងម៉េចទៅសួរព្រះមហាទេវៈហ្នឹងថាទេវៈថាសូមព្រះជាកម្មយកភិក្ខុច្រើនទៅកម្មយកភិក្ខុច្រើនខាងមហាទេវៈហ្នឹងសបើមទាំងសត្វកូនស្រស់លោកព្រះជាសម្រាប់ឲ្យកម្មយកតាមនឹងទៅព្រះថេរៈលោកឃើញថាសភាពពួកគេលោកអត់នៅលោកនាំគ្នាមានចំនួនតិចលោកនាំគ្នាដើម្បីចេញទៅព្រះជាដឹងក្រោតឡើងដឹងថាគេមិនស្ដាប់អញជាស្ដាច់ប៉ិនតែចង់ពិសោធន៍លោកមើលឲ្យគេបញ្ជូនលោកធ្វើដំណើរតាមសំពៅដាក់ទូកទៅធ្វើឲ្យលិចចឹងលិចពិសោធន៍លោកមើលលោកសត្វទៅជាព្រះរហន្តចឹងមុនអត់មានណាដឹងសោះលោកសំដែងអធិយពិសង្ខាហោះចេញនៅពេលទូកលិចនៅឯងទៅនៅខាងដែនកាស្មៀរបានព្រះជាភិក្ខុទៅឲ្យគេតាមទៅនិមន្តលោកអត់មកអញ្ចឹងឲ្យគេចាត់ចែងកសាងកុដិធ្វើវត្តនៅកាស្មៀរនឹងរួចទៅនិយាយអំពីវីរៈចុងក្រោយរបស់មហាទេវៈខោទេតែ7ថ្ងៃទៀតងាប់ហើយកូនសោះអល់កិលហ្មងចឹងណាលោកគ្រូ7ថ្ងៃទៀតប្រតិភិនទៅជួបលោកគ្រូថាយើងដឹងខ្លួនឯងហើយអត់ដឹងផងហ្នឹងឯងចាព្រះអរហន្តទៅដឹងណាកុហកកូនសោះទៀតកុហកទៅរហូតចឹង7ថ្ងៃងាប់មែនអត់មែនកូនសោះអូហើយសពធ្វើបន់ការកម្រងគ្រឿងកោបអីសម្បើមទាំងតតិសិនគោបាតល័យបត់ចូលមកបុជាដឹកអត់ឆេះប្រត់មិនខ្ញុំឆេះដែរសពហ្នឹងចាក់ប្រេងចាក់អីណាខ្ញុំឆេះទាំងអស់តលែហៅលួងព្រះជាឲ្យហៅលួងទេហៅលួងហ្នឹងមើលតាមក្បួនហៅទៅគឺថាតលតយោទឹកនោមហើយនឹងលាមកឆ្កែ100ពីលើបានដុតឆេះនេះធ្វើតាមទេតាមដុតឆេះឆេះគល់អស់ទៅនៅសល់ផេះហើយនឹងកំតិចឆ្អឹងកូនសិស្សមិនតាន់ទៅបានរើសយកមកទុកបូជាផងមេឃងឹតភ្លាក់ខ្យល់ខ្ជុះមកផាត់ខ្ទេចខ្ទីអស់ទេឆ្អឹងហើយផេះនឹងអត់មានណារើសយកមកទុកវាយកុំបានទេណាហើយនឹងទៅណាក្នុងកាពីអត់មានប្រាប់ទៅណាព្រោះងាប់បាត់ហើយណាប៉ិនតែយើងដឹងហើយអនន្តរយកម្មណាណាហើយបើជាព្រះអរហន្តទេហោដូចព្រះអនន្តវិញចឹងដូចព្រះអនន្តវិញនៅពេលដែលប្រេងពីក្នុងពុទ្ធសករាជ40ហោះទៅលើស្ទឹងរយនៃណាអធិដ្ឋានឲ្យទេចូលទៀតឆេះរំលែងលើមេឃហើយអធិដ្ឋានឲ្យឆ្អឹងបែកជាតូចតូចហើយចែកជាពីរចំណែក
ពពួកញាតយកតែសម្ពុតកម្មអញ្ចឹងដាក់ពីមុខអញ្ចឹងបង្កអញ្ចឹងមកទាញអាចុងទាញអញ្ចឹងមកប្រធាតធ្លាក់លើវិពុតសទាំងអស់អត់មានទៅណីមកគ្រាប់ទេព្រះអនន្តទេរៈចឹងហើយនឹងដែលលោករួមព្រៀងនៅក្នុងបឋមសង្គាយនីគេលើកទី1ហើយព្រះអនន្តតាមជាប់ព្រះរមៀនពុភៈរហូតមកបំរើព្រះអង្គហើយព្រះឧបលីនឹងដែលព្រមព្រៀងគ្រប់ទាំងអង្គអត់មានអង្គណាមួយដំណោះថានៅពេលព្រះមហាកស្សបៈប្រកាសអំពីរឿងមិនដកសិក្ខាបទហើយមិនបញ្ញត្តិថែមទេគឺព្រមព្រៀងគ្នាទាំងអស់អង្គណាហើយយើងគោរពព្រះថេរៈកាលណាបើយើងសិក្សាគុណព្រះអានន្តគុណព្រះមហាកស្សបៈណាសិក្សាគុណព្រះឧបលីព្រះរហន្តបរិសម្ពទាអភិញ្ញាបានយើងគោរពព្រះត្រៃបិដកថេរវាទនេះដល់ក្រៃលែងទៀតហើយសរសើរផប់សំណាងយើងដែលបានមករៀនបិដកសប្ងៃនេះហើយកុំក្រន់សរសើរណារៀនបដ ாய் ទៅតែមើលទៅណាទិញម្ដងមកក្បាលមកមកភាកមកមើលទៅមកថាមានក៏មកជាប់ទាំងដងចឹងមកដាក់ទូមួយស្អាតទៅតែក៏មកស្អាតតែទូតាំងផ្សាយអង្គមមើលស្ដាយរបស់ដែលមានតម្លៃហើយយើងអត់បានអានអត់បានគល់ព្រះដែលមានវិភាកតែមើលបានដឹងនិយាយប្រាប់អត់បានទេគឺតល់តែជាច្បាស់ដោយខ្លួនឯងចឹងគល់ព្រះដែលមានវិភាកពិតបានដឹងថាមានចាំបាច់គល់តែតន់ព្រះអង្គអីបត្រៃបីដកនេះឯងចឹងពុទ្ធពិតប្រយោជន៍សំខាន់ត្រង់បរិបត្តិប្រយោជន៍សំខាន់គឺត្រង់ដែលឃើញនាមរូបហើយមិនមានខ្លួនយើងក្នុងលោកនេះវាមិនមែនស្ដាយសំណោះមិនបានតន់ព្រះសេចក្តីសង្កល់ទៅមានខ្លួនតន់ព្រះនឹងវាមានរួចផុតចាកលោកអីតែឥឡូវនេះគឺវាមិនមានខ្លួនយើងក្នុងលោកនេះដែរនេះពុទ្ធព្រះអង្គព្រះនិព្វានទៅប៉ុន្តែឥឡូវស្អីដែលនៅគឺរូបធម៌នាមធម៌បញ្ញាចូលដល់រូបធម៌នាមធម៌ហ្នឹងមានដើមកាហាយស្ដាយក្រោយអីត្រង់នេះមិនតន់ព្រះរាមវិភៈនោះការទទួលព្រះធម៌ហ្នឹងគ្រប់គ្រាន់ដើម្បីឲ្យយើងបរិបត្តិតាមបានហើយរីករាយគោរពព្រះធម៌ប្រព្រឹត្តបរិបត្តិធ្វើទានសាសិលជំនុំបំរុងសាសនាកសាងគម្ពីរត្រៃបិដកដាក់ឲ្យគ្រប់វត្តក្នុងសាសនានេះដើម្បីតបស្នងសងគុណសាសនាដើម្បីបូជាសាសនាយើងមានត្រូវការយកអីទៀតបើផលសម្រេចត្រង់ឲ្យថារូបធម៌នាមធម៌សោះនឹងក្នុងជីវិតនឹងយើងមានត្រូវការអីទៀតណាកណ្ណាគុណចាស់ញាតិញោមត្រូវសិក្សាសភាពនៃធម៌ជាខាងក្នុងនេះណាព្រោះធម្មតាយើងមានរឿងអីយើងតែងតែជាប់នឹងរឿងទៀតអាហ្នឹងរឿងនឹងវាធ្វើឲ្យជាប់ជំពាក់ក៏ជាប់ជំពាក់ទៅក្នុងរឿងដែលត្រូវស្អប់រឿងដែលត្រូវឆ្លោះតោះតែងគឺមកពីយើងជាប់ទៅក្នុងរឿងតែកាលណាបើយើងស្ដាប់រឿងសតិប្បដ្ឋានយល់យើងបែរវិលត្រឡប់មករលឹកសិក្សាមើលតើស្អីដែលជាប់ជំពាក់ហ្នឹងលោភៈសោះហ្នឹងវេទនាសោយអារម្មណ៍ជាសោកសៅមនោះទៅក្នុងអារម្មណ៍ហ្នឹងយើងទៅផ្គប់គុណអីវេទនាហ្នឹងផ្គប់គុណអីលោភៈហ្នឹងអារឿងស្អីដែលនាំឲ្យយើងស្មុគស្មាញហ្នឹងកាលណាបើយើងគិតទៅក្នុងរឿងនៅតែស្មុគស្មាញរហូតតែដល់តែមានសតិនឹកមើលស្អីដែលដឹងរឿងហ្នឹងនាមធម៌សោះណានាមធម៌សោះ
មានបញ្ហាឯទៀតក្នុងរឿងហ្នឹងយើងមានចាំបាច់ទៅប្រកបគុណនាមធម៌ហ្នឹងទៅកាន់ជើងនាមធម៌អីកាលណាបើយើងមិនប្រកាន់ក្នុងនាមធម៌ដែលដឹងអារម្មណ៍ហ្នឹងគឺវាត្រូវស្ងប់រងាប់ក្នុងការស្រឡាញ់ស្អប់វានិច្ឆ័យទៅក្នុងអារម្មណ៍ហ្នឹងយ៉ាងនេះយ៉ាងនេះយ៉ាងនេះពីព្រោះអានេះវាគ្រាន់តែជាអារម្មណ៍របស់វេទនាដែលសើចទុកទោមនោះក៏ទុកទោមនោះទៅយើងមានចាំបាច់មកប្រកបគុណទុកទោមនោះហ្នឹងយ៉ាងម៉េចដែលយើងមិនរលឹកដឹងទុកទោមនោះចិត្តតែគិតទៅក្នុងរឿងដែលនាំឲ្យទុកទោមនោះនោះរឿងស្អីគេថាអីគេមើលងាយគេមិនគោរពគេមិនរាប់អានស្អីស្អីនោះគឺជាប់ទៅក្នុងរឿងហ្នឹងចឹងខុសស្រឡះពីការដែលនឹករលឹកឃើញតែទុកទោមនោះនេះគ្រាន់តែវេទនាសោះអត់មានរឿងចាំបាច់ទៅកែប្រែទុកវេទនាទៅកប់គុណទៅបំរុងបំរើទៅអីវាអត់មានរឿងអីទៅប្រកាន់ក្នុងរឿងទុកទោមនោះហ្នឹងទុកទោមនោះក៏វាជាទុកទោមនោះប្រកបជាមួយកិលេសហ្នឹងទៅវាមិនមែនជាយើងយើងមានចាំបាច់គ្រប់គ្រងកិលេសហ្នឹងចង់រួននេះរួននោះឲ្យបានមកដើម្បីប្រកបគុណការសោយអារម្មណ៍អីការសោយអារម្មណ៍វាមិនមែនជាយើងទេសោកសៅមនោះហ្នឹងយើងខំប្រកបគុណយ៉ាងណាក៏ដោយតែតាមពិតសោកសៅមនោះហ្នឹងអត់ត្រូវការអារម្មណ៍ខាងក្រៅហ្នឹងទេខ្លួនឯងរលត់បាត់ទៅណែអារម្មណ៍វាជារបស់ខាងក្រៅនៅតែជាខាងក្រៅទៅវេទនារលត់បាត់ទៅហើយការមើលរូបធម៌នាមធម៌ហ្នឹងចឹងដោយសតិសម្បជញ្ញៈតែធម្មតាកាលដែលយើងមិនទាន់វឹកហាត់វាចេះតែជាប់ទៅក្នុងរឿងណាអាហ្នឹងដែលវាចេះតែតរឿងទុកកង្វល់ទៅជាក្តីត្រូវការប្រាថ្នាចេះតែច្រើនទៅដល់ទៅមើលទៅលោភៈដែលត្រូវការមានចាំបាច់យើងទៅប្រកបគុណលោភៈហ្នឹងឲ្យតរតែបាននេះឲ្យតរតែបាននោះអីលោភៈហ្នឹងវាមិនបានទេអត់ងប់ទៅងប់លោភៈតើកាលណាបើយើងរលឹកដឹងវាត្រូវកាត់បន្ថយនៅកម្លាំងអកុសលហ្នឹងចឹងហើយវាត្រូវមកចម្រើនសតិសម្បជញ្ញៈនេះសតិសម្បជញ្ញៈបង្កប់បញ្ជាអត់បានទេណាតើតែវឹកហាត់អប់រំរឿយរឿយគឺសតិសម្បជញ្ញៈហ្នឹងត្រូវចម្រើនឡើងតែម្ដងចឹងការមិនប្រកាន់ការមិនគ្រប់គ្រងសភាវៈធម៌ទាំងអស់ហ្នឹងឯងដែលអាចឈ្នះនៅសេចក្តីទុក្ខបានណាហើយរឿងសិស្សរបស់មហាទេវៈហ្នឹងលោកដឹងថាលោកគ្រូលោកប្រតិពានកាន់យកនៅទឹកថេទាំងអស់ហ្នឹងហើយកើតទៅជានិកាយមួយហៅថាមហាសង្ឃិកនិកាយមួយធំក្រៅពីថេរវាទហ្នឹងចឹងហ្នឹងបែកចេញអំពីសង្ឃមណ្ឌលដែលមូលតែមួយហ្នឹងមកចេញជាពីរមុនដំបូងថេរវាទហើយនឹងមហាសង្ឃិកហ្នឹងឯងបានបែកចេញពីហ្នឹងទៅទៀតច្រើនរហូតដល់ទៅ20ទៀត20និកាយមិនមែនទៅតែមកឥឡូវនេះទេបែកតាំងពីពុទ្ធសករាជ100ហ្នឹងបន្តបន្តមកអញ្ចឹងបានយើងស្ដាប់ទៅយើងសង្វេគចំពោះកិលេសសង្វេគចំពោះអវិជ្ជាមានតែផ្លូវមួយគត់ដែលយើងចូលមកដឹងនាមរូបនេះដើម្បីឲ្យផុតស្រឡះចាកលោកតាមព្រះរាមានវិភាកទៅកាន់បរមសុខគឺព្រះនិព្វានតាមព្រះមហាកាសត៍តាមព្រះអនន្តតាមព្រះឧបលីតាមព្រះអរិយបុគ្គលទៅតែប៉ុណ្ណោះឯងរឿងលោកអញ្ញាញ័យនេះអានឹងវានៅតទៅមុខយ៉ាងម៉េចទៀតយើងអត់ដឹងទេមានតែមួយមុខគាត់គឺត្រូវដោះស្រាយខ្លួនឯងចឹងតែរូបធម៌នេះមធัวដែលមិនមែនជាយើងស្រាប់ហើយទាំងដែលមិនមានខ្លួនឯងដែលនោះជាផលរបស់ហេតុហ្នឹងត្រូវតែឲ្យជាក់ច្បាស់ឡើងជាក់ច្បាស់ឡើងដោយការធ្វើទុកក្នុងចិត្តហ្នឹងឯងចឹងណាថ្ងៃនេះខ្ញុំបាទអបាសក់ហួយវណ្ណាសូមលោកគ្រូមេត្តាលោកគ្រូសម្ដែងឲ្យទាននៅបញ្ហាដែលខ្ញុំបាទឆ្ងល់ដូចតទៅនៅក្នុងអភិធម្មបេដកលេខ83ធាតុកថាបុគ្គលបញ្ញត្តិទំព័រ18ព្រះធម្មនុភាកទ្រង់ត្រាស់ថា
1ជីវិតិន្ទ្រីសង្គ្រោះដោយខណ្ឌទីអាយតនៈ1ធាត1តើសង្គ្រោះដោយខណ្ឌណាខ្លះអាយតនៈណាធាតណាយើងត្រូវយល់ថាជីវិតិន្ទ្រីនេះវាមានរូបជីវិតិន្ទ្រីនឹងគឺជារូបខណ្ឌវាជាកម្មជារូបណាហើយមួយទៀតជីវិតិន្ទ្រីចេតសិកណាដូច្នេះវានៅក្នុងពួកសង្ខារខណ្ឌភាសាវេទនាសញ្ញាចេតនាឯកកតាជីវិតិន្ទ្រីចេតសិកនឹងវាជាសង្ខារខណ្ឌណាវេទនាចេតសិកជាវេទនាខណ្ឌសញ្ញាចេតសិកជាសញ្ញាខណ្ឌនៅសល់ចេតសិក50ទៀតក្នុងនោះមានជីវិតិន្ទ្រីចេតសិកផងដែរចឹងជីវិតិន្ទ្រីនឹងសង្គ្រោះចូលទៅដោយខណ្ឌទីគឺរូបខណ្ឌនិងសង្ខារខណ្ឌជាអាយតនៈមួយមកពីអីជីវិតិន្ទ្រីនេះជាសខមរូបដូច្នេះវានៅក្នុងធម្មយតនៈហើយជីវិតិន្ទ្រីចេតសិកចេតសិកក៏ជាធម្មយតនៈអញ្ចឹងជីវិតិន្ទ្រីនេះជាខណ្ឌទីមែនប៉ុន្តែជាអាយតនៈមួយគឺធម្មយតនៈជាធាតុមួយគឺធម្មធាតុណាហើយក្នុងទំព័រ22ត្រង់ត្រាស់ថាឧបបត្តិភពកាមភពសញ្ញាភពបញ្ចវោការភពសង្គ្រោះដោយខណ្ឌ5អាយតនៈ11ធាតុ17មិនសង្គ្រោះដោយធัวប៉ុន្មានមិនសង្គ្រោះដោយខណ្ឌមិនមែនមិនសង្គ្រោះដោយខណ្ឌឯណានេះមួយពីព្រោះឧបបត្តិភពនឹងសង្គ្រោះក្នុងខណ្ឌ5ទៅហើយតែមិនសង្គ្រោះដោយអាយតនៈមួយដោយធាតុមួយមិនសង្គ្រោះរិអាយតនៈមួយធាតុមួយណានឹងនៅក្នុងបីដកលេខ83ដែលដែលសម្ដែងនៅក្នុងធាតុកថាហ្នឹងគឺជាធัวដែលយើងយកមកគិតណាខ្ញុំកណ្ដាលខ្ញុំបាទចាប់ផ្ដើមក្តៅក្បាលតាំងពីគិតធัวហ្នឹងមកទាំងក្នុងកាលនោះណាប្រហែលឆ្នាំហើយមក21ឆ្នាំទៀតណាចាប់ដើមក្តៅក្បាលហ្នឹង21ឆ្នាំណាណាដោយសារគិតធัวហ្នឹងកាលនោះនៅក្នុងផ្ទះស្បូវមួយក្រោមដើមមាក់ប្រាងមាត់ស្រះមាត់ស្រះដែលធ្វើប្រគន់នៅកត់សប្តាហ៍ថ្ងៃហ្នឹងអាកន្លែងស្ទូបមួយហ្នឹងកាលនោះមានកូនផ្ទះមួយប្រក់ស្បូវហើយយកសភៅហ្នឹងមកគិតអត់តាន់មានអត្ថកថាឯមើលទេគិតទៅស្រាប់តែក្តៅក្បាលកន្លែងឆ្ងាស់ហ្នឹងឈឺទៅក្នុងទៀតហើយចាប់តាំងពីនឹងមកអរិគឺគិតអីទៅជ្រៅតិចទៅចាប់ក្តៅដល់រហូតបានពេលខ្លះស្អំទៅកហ្នឹងពេលខ្លះអត់អីដូចថ្ងៃហ្នឹងអីមិនអីទេតែពេលក្តៅស្ងួតក្នុងថ្ងាស់ហ្នឹងហ្មងតែស្អំទៅកហើយក្បាលហ្នឹងទៅជូតទៅជាក់ទៅណាហ្នឹងក្រាន់តែនឹករលឹកឃើញបីដកលេខ83ហ្នឹងទៀតខ្ញុំមកគិតឧបបត្តិភពហ្នឹងជាកម្មភពសញ្ញាភពបញ្ចវោការភពសង្គ្រោះដោយខណ្ឌ5ហ្នឹងបើតោះយើងយល់ចាឧបបត្តិភពហ្នឹងគឺជាផលវិបាករបស់កម្មកម្មហ្នឹងជាបច្ច័យកម្មភពជាបច្ច័យនៃឧបបត្តិភពដល់តែយើងបានដឹងថាអូឧបបត្តិភពហ្នឹងគឺជាកម្មជ្ជរូបហើយនឹងវិបាករបស់កម្មណាជានាមធัวផងកម្មជ្ជរូបផងដល់អញ្ចឹងបានយើងយល់មកគឺគិតទៅត្រូវតាមដែលព្រះអង្គសម្ដែងមកហ្នឹងមកអំពីនៅក្នុងអាយតនៈ12
ក្នុងហ្នឹងវាមានសត្វទេយតនៈមួយដែលសត្វទេយតនៈនេះវាមិនមែនជាកម្មជារូបព្រោះសំឡេងវាជាចិត្តជារូបនិងឧតតជារូបគឺរូបដែលកើតមានព្រោះចិត្តហើយនិងឧតតជាសមុដ្ឋានអញ្ចឹងឧបបត្តិភពនេះវាអត់មែនជាសំឡេងព្រោះសំឡេងវាអត់កើតពីកម្មឯឧបបត្តិភពនេះគឺសំដៅយកកម្មជារូបនិងវិបាកកម្មខណ្ឌដែលមាន5តែមិនត្រឹមតែថារាប់រូបទៅវាមិនមែនគ្រប់ទាំងអស់ទេប៉ុន្តែវាជារូបខណ្ឌហើយវិបាកខណ្ឌហ្នឹងវេទនាសញ្ញាសង្ខារវិញ្ញាណគ្រប់ទាំងអស់ដល់អាយតនៈចែកទៅគឺអាយតនៈ11មានភ្នែកជាជាមកអណ្តាតកាយប្រសាទរូបកម្មជារូបហ្នឹងហើយវិបាកវិញ្ញាណហ្នឹងជាមនីយតនៈហើយរូបក្លិនរសផតពៈធម្មរម្មជាកម្មជារូបណារូបក្លិនរសផតពៈកម្មជារូបអាហ្នឹងបានយកមកជាអាយតនៈណាអត់យករូបទាំងអស់ទេក្នុងអាយតនៈ11ហ្នឹងក៏ត្រូវឲ្យដឹងទៀតមិនមែនរូបគឺមានកម្មជាសមុដ្ឋានក៏មានចិត្តជាសមុដ្ឋានក៏មានឧតតជាសមុដ្ឋានក៏មានអាហារជាសមុដ្ឋានក៏មានប៉ុន្តែចំពោះរូបដែលជាឧបបត្តិភពនេះគឺកម្មជារូបក្លិនក៏ដូចគ្នារសក៏ដូចគ្នាផោថាពៈក៏ដូចគ្នាយកតែកម្មជារូបទេណាហើយដល់ទៅធម្មយតនៈអានឹងវាមានកម្មជារូបដែលជាសុខុមរូបហើយនឹងចេតសិកណាវេទនាសញ្ញាសង្ខារនោះអានឹងវារួមជាមួយនឹងកម្មជ្ជសុខុមរូបនឹងបានវាជាធម្មយតនៈចំពោះឧបបត្តិភពហើយធាត17ហ្នឹងក៏ដូចគ្នាណាវាតែសត្វតិធាតមួយចេញព្រោះចក្ខុវិញ្ញាណសោតវិញ្ញាណធានវិញ្ញាណជីវាវិញ្ញាណកាយវិញ្ញាណអីហ្នឹងគឺសត្វតែជាវិបាករបស់កម្មទាំងអស់អញ្ចឹងរាប់បញ្ចូលនៅក្នុងឧបបត្តិភពណាមនោវិញ្ញាណដែលជាវិបាករបស់កម្មហ្នឹងក៏មានអញ្ចឹងដែលបាសក់ហួយវណ្ណានេះគឺដែលថាអាយតនៈ11ធាត17នេះមិនឆ្ងល់ទេមិនសួរទេប៉ុន្តែខ្ញុំបញ្យលណាគឺសំដៅយកតែកម្មជ្ជរូបនិងលោកយៈវិបាកខណ្ឌទៅប៉ុណ្ណោះណាហ្នឹងដែលជាឧបបត្តិភពដែលសង្គ្រោះក្នុងខណ្ឌ5អាយតនៈ11ធាត17ហើយមិនសង្គ្រោះក្នុងអាយតនៈ1គឺសត្វតេយតនៈធាត1គឺសត្វតេធាតណាហើយចំនួនទី3រូបភពសង្គ្រោះដោយខណ្ឌ5អាយតនៈ5ធាត8មិនសង្គ្រោះដោយធម៌ប្រមាណមិនមែនមិនសង្គ្រោះដោយខណ្ឌណានេះមួយឡើយតែមិនសង្គ្រោះដោយអាយតនៈ7ធាត10ត្រង់ស្រីនេះសង្គ្រោះដោយធាត8អាយតនៈ5តើសង្គ្រោះដោយធាតណាខ្លះអាយតនៈណាខ្លះណារូបភពនេះគឺវានៅក្នុងឧបបត្តិភពនឹងដែរគឺសំដៅយកកម្មជ្ជរូបហើយនឹងវិបកខណ្ឌណាពីព្រោះឧបបត្តិភពនឹងវាចែកទៅជាកម្មភពសញ្ញាភពកម្មភពវរូបភពអរូបភពសញ្ញាភពអសញ្ញាភពនេសញ្ញានេសញ្ញាយតនៈភពឯកវោការភពចតវោការភពបញ្ចវោការភពណាហ្នឹងដែលនៅក្នុងឧបបត្តិភពនោះឧបបត្តិភពនឹងវាចែកទៅមាន9ដែលអាស្រ័យកម្មជាបច្ច័យនៅក្នុងបតិចសមុបាទិធัวនោះឧបាទានជាបច្ច័យឲ្យកើតកម្មទៅណាហើយបាននៅក្នុងនឹង
គឺមានកម្មភពនិងឧបបត្តិភពអញ្ចឹងឧបាទាននឹងនាំឲ្យកើតភពទៅក្នុងភពនឹងវាចែកទៅជា2អញ្ចឹងឧបាទាននាំឲ្យកើតកម្មកម្មនាំឲ្យមានឧបបត្តិភពកម្មភពនិងឧបបត្តិភពរួមហៅថាភពតែម្យ៉ាងនឹងដែលត្រូវជាច្បាស់ដោយការបរិបត្តិទាំងការបរិបត្តិទៅឃើញសកម្មភាពកើតពីតណ្ហាឧបាទាននឹងឯងរួចបានឃើញផលវិបាករបស់កម្មកើតពីកម្មនៅក្នុងកម្មនឹងមានកម្មភពរូបភពអរូបភពអីទាំងអស់ចេញពីកម្មនឹង31ជាន់នឹងចេញពីកម្មនឹងជាធัวដែលត្រូវឃើញនៅបញ្ញាមិនហួសវិស័យនៃពុទ្ធបរិស័ទយើងទេទាំងក្នុងសម័យហ្នឹងដែលត្រូវឃើញឧបាទាននាំឲ្យកើតភពភពនាំឲ្យមានជាតិនោះគ្រាន់តែចែកថាក្នុងភពហ្នឹងវាមានកម្មភពអាកម្មភពហ្នឹងកើតពីឧបាទានផ្ទាល់ហ่ะរួចបានកម្មនឹងវានាំឲ្យមានឧបបត្តិភពឧបបត្តិភពនឹងមានជាតិនៅក្នុងនឹងបណ្ដោយវាតគ្នាអញ្ចឹងណាបានវាត្រូវចុតិបរិសន្ធិនោះពុជាតគឺរាប់នៅក្នុងឧបបត្តិភពនឹងបានវាតគ្នាបដិចសមុបាទធោទាំងមកចែកទៅនៅក្នុងបច្ចុប្បន្នអនាគតក្នុងភពនឹងចែកជា2កម្មភពចាត់ទុកនៅក្នុងបច្ចុប្បន្ននេះតណ្ហាឧបាទានកម្មភពបច្ចុប្បន្នហេតុឧបបត្តិភពហើយជាតិជ្រាមរណៈអនាគតផលក្នុងភពនឹងវាចែកចឹងចឹងហើយជាតិនឹងមិនមែនអ្វីទៅទេក្រៅពីឧបបត្តិភពទេគឺបដិសន្ធិហ្នឹងអញ្ចឹងនៅក្នុងរូបភពនេះវាខណ្ឌ5ហើយមានរូបវេទនាសញ្ញាសង្ខារវិញ្ញាណប៉ុន្តែគឺសំដៅយកផលរបស់កម្មទាំងកម្មជារូបនិងវិបាកខណ្ឌហើយអាយតនៈ5នេះភ្នែក1ណាដែលជាកម្មជារូបរូបារម្មណ៍1សំដៅយករូបជាកម្មជារូបដែរណាទេជានេះ2ភ្នែក1ទេជា2ហើយរូបនោះមួយទៀត3ណាភ្នែកកម្មជារូបរូបារម្មណ៍យករូបដែលជាកម្មជារូបដែរហើយទេជានេះមួយទៀតទៅជា3ហើយណាសំលេងអត់យកទេពីព្រោះមិនមែនជាកម្មជារូបណានៅក្នុងរូបភពនោះហើយនៅសល់អាយតនៈ2ទៀតគឺស្អីមានចមោះទេអត់ទេមានដាទេអត់ទេមានកាយទេអត់ទេណាមកអញ្ចឹងមានស្អីមានមេនីយតនៈហើយនឹងធម្មយតនៈអាយតនៈ5ហ្នឹងហើយចុះធាត8អាយតនៈ5ហ្នឹងដែលទៅជាធាត5ហ្នឹងហើយថែមធាត3ទៀតមកគឺអីគឺចក្ខុវិញ្ញាណនឹងចក្ខុវិញ្ញាណធាតណាហើយនឹងសោតវិញ្ញាណធាតណារួចទៅមនោធាតណាណាហើយចំណែកមនីយតនៈនឹងគឺជាមនោវិញ្ញាណធាតណាដូច្នេះធាត8ហ្នឹងរាប់ទៅចក្ខុធាតរូបធាតសោតធាតសោតវិញ្ញាណធាតអររាប់មួយពីរផង1ចក្ខុធាត2រូបធាត3សោតធាត4រាប់ដល់ទៀតរាប់ទាំងវិញ្ញាណផង1ចក្ខុធាត2រូបធាត3ចក្ខុវិញ្ញាណធាត4សោតធាត5សោតវិញ្ញាណធាតអត់រាប់សត្វធាតទេណា5ហ្នឹងហើយបាន6មនោធាតមនោធាតនឹងសំដៅយកទៅវិបាកអេសម្បតិឆន្នៈណាមនោធាតសម្បតិឆន្នៈ2នឹង6ទី7ធម្មធាត
ណាធម្មធាតុដែលជាសង្ឃុំកម្មជារូបណាសង្ឃុំរូបដែលកើតពីកម្មនោះហើយនឹងវិបាកហើយនឹង8មโนវិញ្ញាណធាតុណាដូច្នេះតើយើងយកទៅគិតយកទៅគិតអំពីកម្មជារូបហើយនឹងវិបាករបស់កម្មទាំងហ្នឹងរូបភពហ្នឹងឧបបត្តិភពអីដូចគ្នាណាអាយតនៈ5ធាតុ8ហ្នឹងចឹងរកត្រូវហើយណាអាយតនៈ5ហ្នឹងទៅជាធាតុ5ក្រណមនីយតនៈហ្នឹងវាទៅជាមโนវិញ្ញាណធាតុទៅហើយនៅធាតុ3ទៀតវាថែមចក្ខុវិញ្ញាណសោតវិញ្ញាណអាហ្នឹងសិទ្ធិកម្មជារូបហើយណាហើយនឹងមโนធាតុវាចែកគ្នាចឹងពីព្រោះក្នុងមនីយតនៈហ្នឹងវាចែកទៅជាមโนធាតុនិងមโนវិញ្ញាណធាតុហ្នឹងវាជាចិត្តដែលជាវិបាកហ្នឹងវាជាមនីយតនៈប៉ុន្តែដល់ចែកទៅវាទៅជាធាតុអញ្ចឹងទាំងចក្ខុវិញ្ញាណធាតុណាទាំងសោតវិញ្ញាណធាតុទាំងមโนធាតុទាំងមโนវិញ្ញាណធាតុហ្នឹងនៅក្នុងមនីយតនៈហ្នឹងឯងបានទៅជាធាតុ8នោះអានឹងតើគិតចឹងហើយសម្ដែងចឹងទៅញាតិញោមស្ដាប់ទៅពិបាកគិតណាចឹងគឺច្រឡំអីចឹងគ្នាប៉ុន្តែយើងយកទៅគិតឃើញហ្នឹងគឺបានដូចថាឧបបត្តិភពនិងរូបភពនេះសំដៅយកកម្មជារូបហើយនឹងវិបាករបស់កម្មសំដៅយកទៅវិបាកាធម្មាដែលជានាមធម៌ហើយនឹងកម្មជារូបទេតែផលរបស់កម្មអានឹងជាឧបបត្តិភពដែលត្រូវកើតឡើងនោះទាំងក្នុងបដិសន្ធិកាលទាំងក្នុងប្រវត្តិកាលណាឧបបត្តិភពក្តីរូបភពក្តីគឺមិនសំដៅយកតែបដិសន្ធិកាលទេចឹងណាទាំងប្រវត្តិកាលផងដោយចក្ខុវិញ្ញាណធាតុសោតវិញ្ញាណធាតុអីនេះវាក្នុងប្រវត្តិកាលវាអត់មានកើតក្នុងបដិសន្ធិកាលទេបដិសន្ធិកាលវាមានតែមโนវិញ្ញាណធាតុទេមโนធាតុអីក៏ក្នុងប្រវត្តិកាលដែរណាហើយនេះមួយទៀតជាតិសង្គ្រោះដោយខណ្ឌទីជារាសង្គ្រោះដោយខណ្ឌទីមរណៈសង្គ្រោះដោយខណ្ឌទីអាយតនៈ1ធាតុ1មិនសង្គ្រោះដោយធ្វើប្រមាណមិនសង្គ្រោះដោយខណ្ឌ3អាយតនៈ11ធាតុ17ត្រង់សេចក្តីនេះសង្គ្រោះដោយខណ្ឌទីអាយតនៈ1ធាតុ1តើខណ្ឌណាខ្លះអាយតនៈណាធាតុណាដូចគ្នាដូចគ្នានឹងជីវិតិន្ទ្រីអញ្ចឹងណាអានឹងតើយើងយល់ថាជាតិជារាមរណៈនឹងអង្គធัวគឺអីជាតិជារាមរណៈអង្គធัวគឺជីវិតិន្ទ្រីណាជាតិជារាមរណៈក្នុងបដិចចសមុបាទធัวណាអង្គធัวគឺជីវិតិន្ទ្រីទាំងរូបជីវិតិន្ទ្រីទាំងជីវិតិន្ទ្រីចិត្តសត្វដែលជាវិបាកជីវិតិន្ទ្រីចិត្តសត្វមិនយល់គ្រប់ចិត្តទាំងអស់ទេយល់តែលោកិយវិបាកទេចឹងបានទៅជាខណ្ឌទីហើយអាយតនៈមួយធាតុមួយនឹងដូចជីវិតិន្ទ្រីអញ្ចឹងណាហើយអស់ហើយសួរប៉ុណ្្នឹងឯង4សំណួរហើយនៅក្នុងនឹងមានធัวដែលយើងត្រូវគិតទៅច្រើនណាណា